ឲ្យខ្ញុំចូលមកធ្វើការទីធ្វើអីឲ្យខ្ញុំនៅខាងក្រៅជាមួយបុគ្គលិកផ្សេងៗគឺល្អបំផុតហើយតែខ្ញុំគិតថានៅខាងក្នុងហ្នឹងឯងល្អវាធ្វើឲ្យបេះដូងខ្ញុំវាកក់ក្ដៅខ្ពស់នៅក្បែរវាហេតុអីគឺព្រោះថាយើងជាជំនួយការខ្ញុំនោះឯង ចឹងបេះដូងយើងហ្នឹងក៏ផ្នែកគ្នាកក់ក្ដៅជាមួយគ្រប់ជំនួយការអញ្ចឹងយើងជាមនុស្សម្នាក់ហើយក៏ជាជំនួយការលើកដំបូងរបស់ខ្ញុំហើយក៏ជាជំនួយការលើកចុងក្រោយដែរ You are the only one, sweetheart. ស្នេហាពេលខ្លាំងប្រឹងយល់មិនបានប្រឹងរៀនប្រឹងតាមមិនទាន់ជួបតែរឿងប្លែកប្លែកបំបែកខ្លួន ទស្សនារឿងពេញនៅលើ Sastra Film App ដួលហើយប្រឹងក្រោក មានតែនៅលើ app Sastra Film តែមួយគត់ ស្នេហា។